ไซค์คือบ้านไทยหลบบองเตี้ยโดนลุยยกท่าปากกาบาด$70,000นึงกับเรื่องมวยดาวเมียนบองปิ่งบริษัทการมาเพียบรู้จน2ไซค์คือบ้านทัพการติดล้วนในจำนวนที่ต่างขังเลยนี่แล้วนี่คือกบฏทัพการลมปอดนั่นที่ต่างกันอะไรก็ทักขังเลยนี่ยังเหมือนตอนดังท่าเต้าจน2ไซค์ติดล้วนบัดหรือมวยก่อนเอาไอ้สังงอมในขบายตั้งตีปริมเนี่ยจอก็เตี้ยก็แต่ใจสำคัญคือคนมาดอแต่เพลียมก็บางทีบางไอ้เต้ก็ลือเห็นสำหรับคอยก็แต่ให้มาเพลียมไว้เต้นกลายนั่งตีจังล้อแต่จน2ไซค์นะให้ดูตามการพิจารณาคือเป็นล้อในคอยให้คอยเป็นการราที่เป็นการราที่ตัวเตี้ยนี่คืออัดเมมเลยอัดเมมอันนี้จะเสียเศร้าเจ้าใจยังดังไอ้แต่เจ้าวิเจ้าก็ให้เอาไว้แต่เมียนตำไลคือวิเจ้าก็เจี๊ยบแซ่สำคัญอย่างเกมพอดคือเพลิงให้ก้อนในซัมแบบใจเต้ให้ก้อนเนี่ยดับเบียงหายกได้ชูหมกเตียนบาดบงบานี่คือเชียบปลอกได้จุดสังไซคือบานทัวการให้เนื้อบองสังไซขังเลนคือบานลูนโจตัวขนงเตี้ยหาขังเลนี่เป็นมาตุจัดสิจุนเยอะเตี้ยเป็นขังเลนี่แต่ก่อนบานไม่ใช่ก็คือเบาจับห้วยก็ดูจีเมียนการเบากับวิ่งคือลูกปูก็คือเชียมนตรีโยเทียมันเนี่ยได้เป็นมัดข้างกำลังสมัติคันสันซกยกก็เตอบ่มพลื้อเมียนบาท้อมทานลุยจิตใบเมินล้านหนึ่งคืออลังการมวยจุ่มนู้นก็โดยเชียกับพลื้งมวยดำพองได้เป็นมัดมันไปการไทยนั่นคือเมียนเนี่ยโนเตียเต้โดยสารแต่ก่อนบานเจนตัวขังกระเอาคือบานจักมัดเวียบคือจนซองไซน์นกนงกาเฉลี่ยอากาศนกนงกาให้บ้องโจลมาทวีสกรรมพิบนกนงกาลุยกำลังสมาร์ทกิจกลุ่มมันตอนกับรัสราดวัสนองการกบาลริตรีพรุ่มเป้งคือประดับตะดอยวุฒิเวงเคลย์กรุ๊ปใดแต่มาดองบ้านหนึ่งที่ตังถังเลยนี่มาจับเตียบตอลคือบานมีจัตหาคือลุยได้จนซองไซน์บานยกเตานั่นคือเมียนจุ่มนุ่นไปจิตจัดใบเมินล้านนึงกับเรื่องเคลย์มาดำตามการเป็นเจ้านั่งคาถามาจับเตียถังเลยก็บาวินั่นคือกอดเมียนตัวในตีคือเชียร์มันตรีโยเทียสักบุญก่อนละพองได้เป็นมาทามาจับเตียคาถากอดเพย์สลอนสโลลองสำลับมันก็ทักโกนกอดมันนั่นคือตัวบ้านสำลับบัดบองสมาร์ทได้ก็ดักโยตัวสุกรูมันตอนน้อยมันตีเปียได้ยันสันไมอีจิผลิตพอลโกเรสดมวยร้อยเทโรจืดสุดการเป็นมาตุจันจนจิตกรุ๊ปขนมกันดาวิลลีมองดับยุกตระหนักที่มาเพย์ปรามไข่กันยะชนะปีปอนมาเพย์ปรามฉบับที่ปนรวมในกรมการเงินระบบทีพียูกับพงดัตเฟอร์สกัดอเมริกาดิสันโนตามันโดยเพลย์ปีปอนบุญเดือดทัดขนมสังกัดโอไบกอมคันสันซกรีแต่ในพรุ่งเป้งก็ยังตัวบ้านในการในดาวจุดซองไซคือบ้านทัวการให้หลบบองเตี้ยบ่าโจลุยยกท่าปากกาบ่าจิตใบเมินล้านนึงกับเรื่องมวยดาวเมียนบองปิ่งบ่ากรอยทัวร์สกรรมเพียบรู้จนซองไซคือบ้านทัวการติดล้วนในจำนวนที่ต่างขังเลยนี่บ่ากรอยปีมาจากเตี้ยบ้านทัวการเตะตัวข้างกำลังสมัติกิจคันสันซกลูกบ้านทัวการดึกน้อมกำลังจมมาลองที่ต่างกันไรเนี่ยก็เฮ็ดขังเลือนี่ให้เพลียมปริมาตุจันในจุนบ่แล้วนี่คือกบฏทัพการลมปอดนั่นที่ตั้งกันอะไรก็ทักขังเลือนี่ยังเหมือนตอนดังท่าเต้าจนสังไซติดล้วนบัดหรือมวยก่อนเอาสังงอมในขบายตั้งแต่ปริมาตุจันในจุนบ่ให้ยังเคยเสียก็คือกำลังสมัติกิจคือเมียนดังคันสันซกก็โดยเชียกำลังสมัติกิจปรุงเหมือนตอนกับรัสราดวัสนองการกบาลริตรีพรุ่มเป้งคือประดับตะดอยวุฒิเวงเคลย์กรุ๊ปใดแต่มาดองบ่ในหนึ่งที่ตั้งขังเลยนี่บ่ปริมาตุจันในจุนเยอะให้ตามการไปเชี่ยบ่ปีมาจับเตียบตอลคือบานมาจับทาคือลอยได้จนซองไซบานยกเตานั่นคือเมียนจุ่มนุ่นไปจิตจัดใบเมินล้านนึงกับเรื่องเคลย์มาดำตามการเป็นเจ้านั่งคาถามาจับเตียขังเลยก็บางวินั่นคือกอดเมียนตัวในตีคือเชียร์มันตรีโยเทียสักบุญก่อนละพองได้ปริมาตุจันสิจนยืงบ่าเรานี่ก็ทามาจักเตี้ยก็ทากอดเพย์สลอนสโลลองสำลับมันก็ทาโกนกอดมันนั่นคือตัวบ้านสำลับบัดบองสมาร์ทได้ก็ดักโยตัวสุกรูมันตอนน้อยมันตีเปียได้มาตั้งให้กอดบ้านมาจักทาคือมุนไปกอดให้นั่นคืออันเมียนเนี่ยโนเตียเต้โดยสารแต่กอดบ้านเจนตัวขังกระเอาคือบ้านจักมัดเวียบ่าคือบ้านจักมัดเวียบ่าให้ก็จนซองไซน์นกนงกาเฉลี่ยอากาศนกนงกาให้บ้องโจลมาทวีสกรรมพิบนกนงกาลุยบ่ายกลุยบ่าจิตใบเมินล้านนึงกับเพลิงเคลย์หมดดาวมาเมียนบองปิงนำมาดองปริมาตุจัดสิจนสมสารสู้พวกเหม็นที่บ้านได้บ่นี่ใบย้ำแสดงตัวได้บ่คือทานเมียนการไหนไหนจอก็เตี้ยก็แต่นู้ก็เล่านู้เรียกว่าตุ้งมันได้บ่มองมันอัดเงาะดังเมาย้ำดังนาเปก็เจงแก้มองแผ่เชียงก็ลีกอนยีแผ่ย้ำมั้งให้มองผมไปก็แต่ให้ย้ำเมาเปก็ได้ขดโจแต่จังนั้นให้ซัมเปรตบัดลอยย้ำมาดังจำนวนเด้เอาไว้เดี๋ยวเจ้าลุยไปนั่งไอ้เอาไว้เดี๋ยวไปยกบ้านเยอะนั่งเยอะเนี่ยเดี๋ยวเราปอมีน้ำลายจีบแซกคือกับเพลิงมันมาดังกาฮาบูนกาฮาบูนมองไหนบ่าเพลิงอะไรเยอะเนี่ยจุดตุกประตุงปลายอยู่ประมาณได้บ่อัดดังหมออัดดังจึงก็คนเป็นการชอเราเพียบเอาตุงปลายจีตุงปลายอยู่เหลี่ยมยังคือก็
tê mà nhầm nó cứ mong chất bầm bẫy có chỗ té em tham mong bẫy cột cho ba bông ba chẳng có tê hay nhầm máu chỉ màu vàng phải té cho chất năng này thì ba bông ba chẳng nè hay có tê mà phím nhưng mà đọp liềm mùi quạt có tam mưa cam ấy một đáy tam club xì ấy mưa to cục trùng chối ấy có phím màu đọp liềm này ở con đọp liềm hay năng bong khăn rư gọi ấy nhưng mà sai đường choáng ở trong cái nó cứ đang bắt xong bắt lôi cạn một chùm nuốt cái đi chơi cặp lớn mà đờm bà lên mà đờm hay có cứ có trăm ca chọp lót nó tì dài bà bằng ô trước ban đây than này với trong sầm rạch mà mình tây vô thiệt để đặt sầm bẹt biếng đặt ấy vô để chu mục năng lời lôi có ý có như thế này. Ở trước ban đây than tiếc năng cứ nó bên còn bên ban bao cái đường một cỏ bật phía cọt bật phía chạy rút tay phía châu tam khói vào. Ở trước ban đây nó bên hay block châu tam khói ba anh ấy đang là ban nắng nhưng có xôm gì là ban năng đài nhưng mà hiện vậy lơ tại vậy lơ dương vậy khâu chẳng có nữa ba ở trong nó cha con nàyคือcon bao lô này tôm lô chăm hối cái đôi chữ bao wing mong này ba thòm na đây ngày nắng có đằng là chuột bông ôn rồi đằng từ đà lên rồi từ hộp ấy đây giờ mình đằng qua đây cái sòng khănคือcon mà đọt chè liếm có bao thuê bao ấy tới còn lưu hiện sầm rập khói có thể hay một liếm với tên nó cài năng tê bà hay con này nhóm nó mền bông ôm cá đấy đố chỉ bông ôm cá chăng lựa bông ôm cá đấy bà cá bị món có thọp thuê chỉ cá bị phum hay con chỉ cầm mê hai sọc nòngในក្នុងដែរក្នុងភូមិនឹងដែរអញ្ចឹងណាអញ្ចឹងក៏តែហើយខ្ញុំព្រាមមកវងព្រាមប៉ុណ្ណឹងទេបាទអញ្ចឹងប្រឡោះដែលជន់សង្ស័យណាហែងនោះមើលតាមកម្មវិចិនគឺប្រឡោះណែក្រោយទាំងអស់ហើយក្រោយអត់មានកាមេរ៉ាទេអត់មានកាមេរ៉ាទេបាទអញ្ចឹងសុំតែប៉ុណ្្នឹងណាបងបាទអរគុណអញ្ចឹងនៅពេលនោះគឺនៅផ្ទះនេះគឺអត់មានមនុស្សអត់មានតែចាក់សៀសោចោលបាទតែប៉ុណ្្នឹងបាទអញ្ចឹងសុំអរគុណកុំឲ្យបងប្រុសខ្ញុំគាត់ថាយើងសុំប្រមាណជន100ណាបងសុំម្នាក់យើងបាត់បងអាចទទួលបានថាបាត់បងអីខ្លះបងនិយាយចំបើខ្ញុំដឹងលុយខ្ញុំអត់ដឹងទេអត់ដឹងអស់ប្រមាណទេតែយើងដឹងតែចោលវាចូលកោះហើយអ្វីដែលមានតម្លៃគឺវាយកហើយចង់និយាយនេះយ៉ាងណាជាពិសេសសំខាន់ជាងគេបំផុតគឺកាភ្លើងហើយគាត់នៅសម្ភារៈបច្ចេកទេសហើយគាត់អ្នកដឹកស្បៀងអាហារយកទៅជួមុខទៀតបាទហើយគាត់ចាំការដែរទេអញ្ចឹងប៉ុណ្ណឹងសូមអរគុណម្ចាស់ទាំងត្រូវយកទីនោះគាត់វ័យอยู่ប្រហែលប៉ុន្មានដែរមក50ជាងទៀតប្រពន្ធគាត់វ័យប៉ុន្មានដែរមកលបាក់ប្រហែលគ្នាបាទគាត់មានកូនប៉ុន្មានដែរបងកូន2ស្រីមួយប្រុសមួយមកបាទអូខេមិញដែលសារកូនស្រីគាត់ហ្នឹងស្លុតពេកតែអត់ដែរធ្លាប់ជួបអញ្ចឹងណាក៏ស្លាប់ហើយដាក់កង់3យកទៅពេទ្យបាត់ហើយអញ្ចឹងឪម៉ែទៅបាត់ហើយអញ្ចឹងគាត់ឲ្យខ្ញុំនៅមើលផ្ទះមួយអាកូនបើគាត់នេះអាប្រុសបើនេះអញ្ចឹងប៉ុណ្្នឹងនេះអញ្ចឹងលោកពូហើយណាមីងគាត់ទៅណាទៅបងពេលហ្នឹងគាត់មកមួយគ្នាអស់តែកូនស្រីគាត់ចង់និយាយស្លុតពេកឡងពេលដែលផ្ទះដែលចាក់សោចោលហ្នឹងគាត់ទៅជួបគេមិនដឹងថាទៅជួបគេឬជួបបងប្អូនទេខ្ញុំអត់ដឹងច្បាស់ទេដឹងគាត់ចេញទៅក្រៅនិយាយមកទៅចេញទៅក្រៅគាត់បកវិញគាត់ឃើញហេតុការណ៍អញ្ចឹងទៅអញ្ចឹងណាតែប៉ុណ្្នឹងអញ្ចឹងសូមអរគុណបានអរគុណបងបាទប្រិមត្តទូទាំងជនយើងនេះគឺជាប្រឡោះដែលជនសង្ស័យគឺបានធ្វើការហែកនៅលបងសង្កសីខាងលើហ្នឹងគឺបានលូនចូលទៅក្នុងផ្ទះខាងលើនេះប្រិមត្តទូទាំងជនយើងផ្ទះរវែងខាងលើនេះដែលគាត់បានបញ្ជាក់ថាគឺបើកចាប់ហួយក៏ដូចជាមានការបើកវិញហើយបើតាមការបញ្ជាក់ហ្នឹងគឺលុយដែលបាត់ហ្នឹងគឺជាង$20000ប្រិមត្តទូទាំងជននិងកំភ្លើងមួយដើមក៏បានមានបងពេញតែម្ដងគឺត្រូវបានជនសង្ស័យគឺបានលួចយកទៅបាត់តែម្ដងបាទក្រោយកើតហេតុគឺក៏ម្ចាស់ផ្ទះបានតាក់ទងទៅខាងកម្លាំងសមត្ថកិច្ចជំនាញគឺមានតាំងពីកម្លាំងសមត្ថកិច្ចព្រំប្រទានរបស់ខណ្ឌសែនសុខសហការជាមួយនឹងកម្លាំងសមត្ថកិច្ចព្រំប្រទានប្រស្រាវរបស់ស្នងការនគរបាលរាជធានីភ្នំពេញបានចុះមកដល់នឹងទីតាំងកន្លែងកើតហេតុខាងលើនេះគឺបានធ្វើការលំពត់ដោយសារតែភ្លាមឬសូរសម្រាប់ជើងរបស់ជនសង្ស័យបាទហើយចឹងគឺម្ចាស់ផ្ទះក៏បានធ្វើការទេតាក់ទងទៅខាងកម្លាំងសមត្ថកិច្ចហើយកម្លាំងសមត្ថកិច្ចយើងក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុភ្លាមបាទប៉ុន្តែឥឡូវនេះគឺយើងឃើញស្រាប់គឺកម្លាំងសមត្ថកិច្ចលោកកំពុងតែធ្វើការលំពត់នៅ
នឹងទីតាំងខាងលើនេះប្រិមត្តទូទាំងជនយើងនៅចំណុចនឹងដីឡូមួយកន្លែងនៅតាមបណ្ដោយផ្លូវ2004នៅក្នុងសង្កាត់អូបៃក្អមខណ្ឌសាន់សុករាជធានីភ្នំពេញប្រិមត្តទូទាំងជនបាទប្រិមត្តទូទាំងជនយើងគឺលោកពូគាត់គឺជាមន្ត្រីយោធាម្នាក់ដែរប្រិមត្តខាងកម្លាំងសមត្ថកិច្ចខណ្ឌសាន់សុកយកគាត់ទៅបំភ្លឺនៅឯប៉ុស្តិ៍បាទក៏ដូចជានៅអន្តរការខណ្ឌសាន់សុកនៅលបងសង្កសីខាងលើនេះដើម្បីឲ្យធ្វើការចូលទៅធ្វើសកម្មភាពនៅក្នុងការលួចបាទយកនៅទឹកប្រាក់បាទបើតាមយើងទទួលបាននៅព័ត៌មានបឋមថាលុយជិត$30,000និងគ្រឿងអលង្ការមួយចំនួនក៏ដូចជាកំភ្លើងមួយដើមផងដែរប្រិមត្តទូទាំងជនបាទប្រិមត្តទូទាំងជនយើងអ្វីដែលយើងទទួលបានគឺគ្រាន់តែជាព័ត៌មានបឋមតែប៉ុណ្ណោះគឺយើងមិនទាន់អាចបញ្ជាក់បានថាជនសង្ស័យដែលធ្វើសកម្មភាពនេះគឺគាត់មានគ្នាប៉ុន្មានអ្នកនឹងចូលលួចឲ្យបានទ្រព្យសម្បត្តិអ្វីខ្លះនោះគឺយើងមិនទាន់អាចបញ្ជាក់ជូនប្រិមត្តទូទាំងជនបានឡើយនោះទេបាទគឺយើងគ្រាន់តែទទួលបាននៅព័ត៌មានបឋមថាគឺលុយជិត$30,000ក៏ដូចជាគ្រឿងអលង្ការមួយចំនួនក៏ដូចជាកំភ្លើងមួយដើមបាទហើយទីតាំងខាងលើនេះគឺគាត់បើកនៅតូបលក់ចាប់ហួយក៏ដូចជាវិញដែលមានឈ្មោះថាចែខីប្រិមត្តទូទាំងជនយើងស្របពេលដែលគាត់មិននៅផ្ទះគឺចាក់មកទ្វារផ្ទះចោលប្រិមត្តបាទហើយក៏ចេញពីផ្ទះបាត់អស់ទៅបាទគាត់ហើយក៏ជនសង្ស័យក៏បានឆ្លៀតឱកាសនៅក្នុងការហែកលបងបាទហែកលបងនៅក្នុងការផ្លោះចូលបានធ្វើសកម្មភាពនៅក្នុងការចូលទៅលួចនៅទ្រព្យសម្បត្តិបាទផ្សេងបាទជាច្រើននេះបើតាមការបញ្ជាក់ពីម្ចាស់ផ្ទះបាទនៅចំណុចទីតាំងខាងលើនេះប្រិមត្តទូទាំងជនហើយសូមបញ្ជាក់ថាគឺម្ចាស់ផ្ទះខាងលើនេះគាត់មានកំភ្លើងដោយសារតែគាត់គឺជាមន្ត្រីយោធាខ្លះផងដែរដែលយើងបានធ្វើការសម្ភាសនិងសាកសួរបងប្រុសម្នាក់ដែលគាត់បានរាប់អានគ្នាជាមួយនឹងគាត់គឺដូចជាបងដូចជាប្អូនទៅឲ្យប្រិមត្តទូទាំងជនយើងបាទក្រោយពីគាត់ហេតុនឹងគាត់បានទេធ្វើការតំណែងជាមួយនឹងបងប្រុសនឹងប្រាប់គាត់បានគាត់មកដល់នឹងទីតាំងខាងលើនេះបាទហើយក្រោយពេលគាត់ហេតុភ្លាមហ្នឹងក៏គាត់បានធ្វើការតាក់ទងទៅខាងកម្លាំងសមត្ថកិច្ចបាទអាខណ្ឌសាន់សុកបាទគឺបានសហការជាមួយនឹងកម្លាំងសមត្ថកិច្ចព្រំតាន់ប្រសើររបស់ស្នងការនគរបាលរាជធានីភ្នំពេញបានចុះមកដល់នឹងទីតាំងកន្លែងកើតហេតុខាងលើនេះបានធ្វើការលុំពត់នឹងទីតាំងខាងលើដោយសារតែសង្ស័យថាជនសង្ស័យគឺមិនតាន់ទៅណាឆ្ងាយទេបាទប៉ុន្តែជាការជាក់ស្ដែងក្រោយពីកម្លាំងសមត្ថកិច្ចចុះមកដល់បានធ្វើការលុំពត់និងបានធ្វើការស្រាវជ្រាវនិងត្រួតពិនិត្យជុំវិញទីតាំងខាងលើនេះគឺឥឡូវនេះគឺជនសង្ស័យបានគេចខ្លួនបាត់ស្រមោលតែម្ដងបាទហើយឥឡូវនេះគឺហាងម្ចាស់ផ្ទះគាត់បានធ្វើការទៅដាក់ពាក្យបណ្ដឹងទៅកាន់កម្លាំងសមត្ថកិច្ចខណ្ឌសាន់សុកដើម្បីធ្វើការស្រាវជ្រាវបន្តបន្ថែមនៅពេលក្រោយទៀតប្រិមត្តទូទាំងជនយើងបាទប្រិមត្តនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងទទួលបានពីចំណុចនៃទីតាំងកន្លែងកើតហេតុតែប៉ុណ្ណោះព័ត៌មានច្បាស់ការយ៉ាងណានោះយើងនឹងធ្វើការបញ្ជាក់ជូនទៅកាន់ប្រិមត្តទូទាំងជនយើងនៅពេលក្រោយបន្ថែមទៀតក្រោយពីយើងទទួលបានព័ត៌មានច្បាស់លាស់ប្រិមត្តទូទាំងជនខ្ញុំបាទទេពុនធ្វើសេចក្តីរាយការណ៍ពីកន្លែងកើតហេតុសូមអរគុណសូមគោរពលា បញ្ហាគេងមិនសូវលក់ពិសាបាញ់មិន